រឿងនេះវាមាននៅវាកើតតាំងពីមនុស្សយើងនៅមិនទាន់កើតណានាមួសង្សូនមិនទាន់កើតគ្រូបាអាចារ្យទេព្រះពុទ្ធលោកមិនទាន់ត្រាស់ព្រោះតម្រាគេនិសេតមថੰបកាសេនតោព្រះពុទ្ធលោកមិនទាន់ត្រាស់មោធរណាក៏មិនទាន់ច្បាស់មិនករណាច្បាស់មានទេទេមេក៏តាំងខុនតាំងវិញទិនរួបនធីពឹងអាខ្លះក៏ពឹងអរៈអ្នកតាអ្នកខ្លះក៏ពឹងហើយណាមេស័កអលក្ខដើមឈើអ្នកខ្លះក៏ពឹងរុងរៀមទេវរូបនេះក៏តែភងអ្នកស្វែងរួ បាទអោ តែมันមានរបស់ថែណែនอนគឺវានឹងក្លាប់ក្លាយទៅតាមហេតុការណ៍នេះបើរឿងនេះស្នេះក៏លើយទីនៃអດີតនោះមនុស្សក៏រឿងតាំងទៅរៀនរឿងប្រវត្តិសាស្ត្រខ្មែរគេនឹងមានខ្មែរក្រមទេដើគុណខ្មែរក្រមក៏មិនចេះទេ អូបាទ ក៏កុំឲ្យទៅជឿថាភងយើងកើតខ្មែរក្រមដែរទេខ្មែរយើងនៅបន្ទល់ដែននេះហើយ អូ នៅតាំងពីឧបុលធ្លាក់ដល់លើចិត្តស៊ីសកេតធ្លាក់ដល់សរិនបុរីរំប្រាជីនបុរីនេះខ្មែរនេះមិនបានគឺទៅនៅឯនោះទេតែបើពូជពងវងត្រកូលអាចจะស៊ើបសានទេប្រភេទនេះមិនមែនទេកម្ពីនេះវានៅនឹងខេត្តត្រណេះទូខ្មែរមកក៏អានមិនចេញទេកម្ពីនេះ អូបានកម្ពីមកពីណា កម្ពីយើងនៅខេត្តគុខណ្ឌស៊ីសកេត អូ មួធ្លាក់ឧបុលធ្លាក់នួយតាំងពីណាំយឺនភងត្រកូលនេះទេកម្ពីខ្មែរបើគេមុនបើគេមានការទីការសូត្រក៏គេនឹងតាំងកម្ពីហែកម្ពីឬក៏គេទេបៃឡានគេមិនបានទេយូរលើយទេ ស្រុកកណាតអូនៅណានៅគុខណ្ឌ ខណ្ឌអឺនេះក៏ អូ ស្នេះក៏នឹងមុនលោកទៅទីក៏លោកក៏ថាទីអីបើគេធ្វើបុណ្យគុណសាមគុណម៉ែគេក៏ទី7កម្ពី បាទ ទី អូ ទី7កម្ពីកាលពុទ្ធលោកឡើងទៅពុទ្ធធម្មန္តាអីណោះ បាទអូបាទ អឺនេះបានត្រូវ គេរៀនបានជ្រៅនៅខាងនោះ ជ្រៅហើយក៏របស់ភងយើងអ្នករៀនឪប៊ូឪបានទៅសោបធ្វើអេកធ្វើធំបានរៀនអីគេទេណាទៅនៅទៅហើយប៉ិនឪមិនបាន ចេតនាព្រោះឪគិតថាបើសិ